បាទសូមគោរពនិងជម្រាបសួរដល់ប្រិមិត្តបងប្អូនអ្នកសិក្សាទាំងអស់គ្នាជាបន្តបាទដោយនៅក្នុងថ្ងៃនេះគឺខ្ញុំបានលើកយកនៅប្រធានតាំងក្តីយើងមួយទៀតហើយដើម្បីមកធ្វើការស្វាសិក្សាបាទគឺប្រធានយើងគឺសុភាសិតមួយដែលបានចែងថាបាទការធ្វើអំពើល្អរមែងទទួលបាននូវផលល្អហើយការធ្វើនៅអំពើអាក្រក់រមែងទទួលបាននូវផលអាក្រក់បាទហើយគេឲ្យយើងនឹងធ្វើការជោគពន្យល់បកស្រាយនៃសុភាសិតខាងលើនេះហើយបានក្បោះក្បាយនិងលើកឧទាហរណ៍មកបញ្ជាក់ផងបាទអញ្ចឹងនេះគឺជាវីដេអូដែលនឹងធ្វើការសិក្សាទៅលើគម្រោងតែងនៃសុភាសិតដែលបានចែងខាងលើនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទសូមទស្សនាដូចតទៅបាទហើយចំពោះគម្រោងរបស់យើងគឺយើងសូមរំលឹកបាទគឺអត់មានអីខុសប្លែកពីមុនទេគឺចំណុចសំខាន់គឺមាន3ចំណុចធំធំគឺសេចក្តីផ្ដើមទួសេចក្តីហើយនឹងសេចក្តីបាញ់ចប់បាទហើយនៅក្នុងសេចក្តីផ្ដើមរបស់យើងគឺបាទមានលំនាំបញ្ហាចំណូលបញ្ហាហើយនឹងចំណោតបញ្ហាគឺយើងត្រូវចងចាំវាផងណាបាទហើយយើងមើលវីដេអូនេះច្រើនទៅគឺយើងអាចចាំហើយគឺយើងបាទច្រើនប្រធានមកហើយអញ្ចឹងយើងអាចចាំបានខ្លះហើយមកទៅបាទយើងមើលបាទលំនាំបញ្ហាគឺយើងត្រូវនិយាយពីអីបាទអញ្ចឹងគឺយើងត្រូវនិយាយឲ្យតាក់ទងទៅនឹងគោបំណងនៃសុភាសិតនេះបាទគឺយើងនិយាយនៃគោបំណងនៃសុភាសិតនឹងមកណាបាទហើយដើម្បីអីគឺយើងដើម្បីឲ្យវាកាលណាយើងអត់យកគោបំណងវាមកនិយាយទេគឺយើងនិយាយពីបញ្ហារបស់ប្រធាននេះតែម្ដងជួនកាលវាអាចជ្រាំដែរបាទឬក៏គេហៅថាដដែលមានន័យថាជួនកាលយើងយកបញ្ហានេះមកនិយាយវាអាចជន់គ្នាជាមួយនឹងកន្លែងបកស្រាយបាទកន្លែងបកស្រាយគឺយើងបកស្រាយពីអានឹងតែពេលយើងយកលំនាំមកដាក់ទៀតគឺវាអាចជន់គ្នាអញ្ចឹងអត់បានបន្ទុកទេបាទហើយវាខុសទៀតវាមើលទៅគឺវាដដែលដដែលអញ្ចឹងណាបាទអញ្ចឹងដើម្បីកុំឲ្យដដែលឬក៏ដើម្បីឲ្យសុភាសិតរបស់យើងការតែងនឹងវាល្អតែម្ដងគឺយើងនិយាយតាក់ទងទៅនឹងគោបំណងនៃសុភាសិតនឹងតែម្ដងមកបាទអញ្ចឹងនេះគឺការធ្វើគម្រោងហើយយើងមើលទៅលើចំណុចទី2គឺចំណូលបញ្ហាឬក៏គេហៅថាបង្ហាញបញ្ហាគឺយើងដូចមុនអញ្ចឹងគឺយើងលើកយកបញ្ហារបស់ប្រធានមកបង្ហាញមកដល់យើងនិយាយថាបើហេតុដូច្នេះហើយទើបមានសុភាសិតមួយចែងថាអញ្ចឹងមកហើយយើងដាក់នៅសុភាសិតរបស់យើងប្រធានរបស់យើងចូលបាទគឺការធ្វើអំពើល្អរមែងទទួលបាននូវផលល្អហើយការធ្វើនៅអំពើអាក្រក់រមែងទទួលបាននូវផលអាក្រក់អញ្ចឹងមកយើងដាក់ចូលក្នុងសញ្ញាភន្តរៈផងបាទ complete បើកសញ្ញាភន្តរៈហើយដាក់ចូលមកហើយយើងបិទសញ្ញាបណ្ឌរៈមកហើយចំពោះចំណុចទី3គឺចំណោតបញ្ហាគឺយើងចោតសួរបាទយើងចោតសួរគឺយើងចោតសួរដូចមុនអញ្ចឹងយើងចោតសួរថាតើសុភាសិតនេះគឺមានអត្ថន័យដូចម្ដេចអូខេអញ្ចឹងយើងមើលបន្តទៀតបាទចំពោះចំណុចទី1គឺយើងមានប៉ុណ្ណឹងឯងហើយយើងណាយណាទៀតគឺយើងរងចាំទស្សនានៅវីដេអូទី2ខ្ញុំនឹងធ្វើការអានជូនតែម្ដងបាទហើយចំពោះនេះយើងនឹងគឺយើងអត់មានអីផ្សេងក្រៅពីនេះនឹងទេដូចជាខ្ញុំសូមមកបញ្ជាក់កន្លែងនេះតិចគឺកន្លែងលំនាំបញ្ហានេះនិយាយពីគោលបំណងសុភាសិតយ៉ាងម៉េចគឺយើងនិយាយមកបាទយើងនិយាយថាបាទបព្វបរោះខ្មែរយើងគឺបាទតាំងពីបុរាណកាលមកគាត់តែងតែយកចិត្តទុកដាក់ចងក្រងនៅសុភាសិតពាក្យស្លោកកំណាព្យបាទឬក៏រឿងនិទានអីផ្សេងផ្សេងសម្រាប់អប់រំទូន្មានយើងបាទកូនចៅយើងគ្រប់ចំនួននឹងហើយគាត់ប្រាថ្នាចង់ឲ្យយើងទាំងអស់គ្នានឹងបាទរស់នៅប្រកបដោយសុភមង្គលយើងនិយាយតែប៉ុណ្្នឹងមកអាចធ្វើជាលំនាំបានមួយយ៉ាងល្អហើយបាទហើយយើងធ្វើការ
ដាក់ចំណូលបញ្ហាមកហើយដូច្នេះហើយទើបចឹងមកហើយយើងដាក់ប្រធានយើងចូលហើយយើងចោតសួរធម្មតាចឹងកន្លែងហ្នឹងគឺបែបហ្នឹងហើយយើងបែរមកមើលចំណុចទី2យើងបន្តទៀតគឺទី2ធំយើងនេះគឺពីរំងនេះគឺទួសេចក្តីបាទហើយឃ្លាភ្ជាប់គឺយើងដឹងហើយនេះគឺយើងប្រើឃ្លាភ្ជាប់ហ្នឹងមកមុននឹងយើងធ្វើការបញ្យលពាក្យបាទហើយបន្ទាប់ពីយើងធ្វើឃ្លាភ្ជាប់ហ្នឹងហើយគឺយើងដល់បញ្យលពាក្យកន្លឹះបាទអញ្ចឹងបញ្យលពាក្យកន្លឹះនេះគឺយើងយកពីពាក្យមកធ្វើការបញ្យលគឺពាក្យថាបាទអំពើហើយនឹងផលបាទស្អីគេជាអំពើអំពើគឺជាការប្រព្រឹត្តអញ្ចឹងណាបាទផលមានន័យថាយើងទទួលបានបាទអូខេអញ្ចឹងយើងប្រទេសពីយើងបញ្យលយើងបញ្យលគេក្បោះក្បាយមកហ្នឹងហើយយើងនិយាយថាផលឬក៏និយាយហៅថាអំពើមានន័យថាការធ្វើឬក៏ការប្រព្រឹត្តយើងនិយាយចឹងមកហើយផលមានន័យថាបាទសិកបាទសិកដីដែលយើងទទួលបាននៅជោគជ័យបាទឬក៏គេហៅថាសិកដីចម្រើនបាទអាហ្នឹងគឺតកតងមួយផលយើងនិយាយតកតងជាមួយនឹងសភាសិទ្ធិរបស់យើងផងដែលគេដាក់ថាជាមួយផលហ្នឹងគេដាក់ថាការធ្វើអំពើល្អរមែងទទួលបានផលល្អអញ្ចឹងផលមានន័យថាសក្តិរុងរឿងក៏អាចថាបានដែរមានន័យអញ្ចឹងឬក៏លៀបឬក៏សក្តិចម្រើនក៏អាចថាបានដែរអញ្ចឹងពេលយើងបញ្យល់គឺយើងបញ្យល់ទៅតាមបរិបទរបស់ប្រធានបាទអញ្ចឹងយើងមើលបន្តទៀតយើងត្រូវធ្វើការធ្វើនៅចំណុចទី3ដែលចំណុចទី3នៃទួលសក្តិរបស់យើងគឺបញ្យល់នៃប្រធានបើយើងបញ្យល់នៃប្រធានគឺយើងបញ្យល់នៃរួមរបស់ប្រធានដូចមុនអញ្ចឹងនៃប្រធានមុនមុនដូចគ្នាថាតើប្រធាននឹងគឺចង់និយាយពីអ្វីចឹងយើងមើលកន្លែងនេះគឺខ្ញុំបានដាក់នេះគឺបាទត្រួសត្រាសដើម្បីឲ្យយើងយល់ចឹងយើងមើលប្រធានខាងលើនេះគឺមានន័យថាម៉េចគឺមានន័យថាការធ្វើនៅអំពើល្អគឺតែងតែទទួលបាននៅសេចក្តីសុខសេចក្តីចំរើនរីឯចឹងមានថាយើងកំភ្លេចកន្លែងដែលយើងបញ្យល់នៃប្រធានហ្នឹងគឺយើងត្រូវបញ្យល់បាទពីរឃ្លាដោយសារតែសភាសិតរបស់យើងគឺមានពីរឃ្លាណាចឹងយើងធ្វើការបញ្យល់មកឃ្លាឃ្លាម្ដងផងកំភ្លេចកន្លែងហ្នឹងហើយមួយទៀតគឺកន្លែងបញ្យលពាក្យកន្លឹះនេះទៀតសោតកន្លែងបញ្យលពាក្យកន្លឹះនេះគឺយើងក៏ធ្វើដូចគ្នាដែរគឺយើងបញ្យលមាន2គឺបញ្យលនៃត្រង់ផងហើយនិងបញ្យលនៃធៀបផងប៉ុន្តែដោយសារតែនៅក្នុងប្រធានរបស់យើងនេះគឺជាប្រធានសភាសិតដែលមាននៃត្រង់បាទមាននៃត្រង់អញ្ចឹងយើងអត់ធ្វើការបញ្យលនៃធៀបផងនៃត្រង់ផងទេគឺយើងធ្វើការបញ្យលតែនៃបាទនៃធម្មតាគឺនៃត្រង់ធម្មតាគឺយើងអត់ធ្វើការបញ្យលនៃធៀបទេបាទហើយយើងមើលកន្លែងបកស្រាយបន្តចំណុចទី4គឺចំណុចបកស្រាយបាទហើយយើងបកស្រាយវាមកថាតើការធ្វើអំពើល្អរមែងទទួលបានផលល្អហ្នឹងនៅក្នុងសង្គមជាក់ស្ដែងអីខ្លះបាទហើយយើងនិយាយពីបញ្ហាសង្គមជាក់ស្ដែងយើងមកបាទហើយយើងផ្ដល់ឧទាហរណ៍នៅក្នុងសង្គមជាក់ស្ដែងនិងនៅក្នុងអក្សរសិល្ប៍ហើយនៅក្នុងចំណុចទី2ក៏អញ្ចឹងដែរគឺយើងនិយាយអំពីបាទអំពើល្អដែលទទួលបានបាទផលល្អនៅក្នុងព្រះពុទ្ធសាសនាហើយយើងលើកលោកយកទស្សនៈរបស់ព្រះពុទ្ធមកធ្វើការបង្ហាញហើយនឹងនៅក្នុងអក្សរសិល្ប៍ផងហើយមួយទៀតទី3គឺយើងធ្វើការលើកយកនៅចំណុចបន្តទៀតគឺការយើងបញ្យលទៅលើឃ្លាថាការធ្វើអំពើអាក្រក់តែងតែទទួលបាននូវផលអាក្រក់នៅក្នុងសង្គមជាក់ស្ដែងបាទហើយយើងលើកឧទាហរណ៍នៅក្នុងសង្គមជាក់ស្ដែងហើយគឺយើងលើកឧទាហរណ៍នៅក្នុងអក្សរសិល្ប៍ហើយបន្តទៀតគឺចំណុចទី4ចុងក្រោយគឺយើងលើកយកចំណុចនៃការធ្វើអំពើអាក្រក់តែងតែទទួលបាននៅផលអាក្រក់នៅក្នុងព្រះពុទ្ធសាសនាដូចគ្នាហើយយើងលើកឧទាហរណ៍នៅក្នុងបាទទស្សនៈព្រះពុទ្ធសាសនានិងលើកឧទាហរណ៍នៅក្នុងអក្សរសិល្ប៍
បាទអញ្ចឹងយ៉ាងណាយ៉ាងណាគឺយើងរងចាំទស្សនាភាគទី2គឺខ្ញុំនឹងធ្វើការអានជូនប្រិមិត្តបងប្អូនទាំងអស់គ្នាបានជុលកន្លែងហ្នឹងបាទហើយយើងមើលសរុបសេចក្តីគឺយើងនិយាយមកសរុបរួមគំនិតដែលបានបកស្រាយរួចអញ្ចឹងយើងមើលនៅក្នុងសង្គមជាក់ស្ដែងក៏ដូចជានៅក្នុងអសរសិលបាទឬជានៅក្នុងបាទប្រពុទ្ធសាសនាយើងបាទការធ្វើអំពើល្អគឺតែងតែទទួលបាននូវផលល្អហើយរីឯការធ្វើនៅបាទអំពើអាក្រក់គឺវាពិតជាទទួលបាននូវផលអាក្រក់មែនជាងនេះស្របប៉ុណ្ណឹងហើយយើងធ្វើសេចក្តីបញ្ចប់ដូចគ្នាគឺយើងវាតម្លៃប្រធានបាទថាតើចង់អប់រំយើងអីខ្លះហើយយើងផ្ដល់នៅចំណាប់អារម្មណ៍តរខ្លួនរបស់យើងចំពោះប្រធានសភាសិទ្ធិនេះបាទអញ្ចឹងយើងរងចាំទស្សនានៅបភាកទី2ដែលខ្ញុំនឹងធ្វើការអានជូននៅប្រធានសភាសិទ្ធិយើងនេះបាទជាបន្តទៀតបាទសូមអរគុណបាទសូមជម្រាបលាបាទ